មេដឹកនាំណាខ្លះដែលចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន SinoVac របស់ចិនរួចរាល់ប្រទេសជាច្រើននៅជុំវិញពិភពលោករួមមានឥណ្ឌូនេស៊ីប្រេស៊ីលហ្វីលីពីនម៉ាឡេស៊ីថៃនិងទួគីបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងខ្លួនដោយប្រើប្រាស់វ៉ាក់សាំងចិន SinoVac ខណៈប្រទេសមួយចំនួនទៀតក្នុងនោះក៏មាននៅតំបន់អឺរ៉ុបផងដែរក៏កំពុងចរចាទិញវ៉ាក់សាំងពីក្រុមហ៊ុនចិននេះខាងក្រោមនេះគឺជាបញ្ជីឈ្មោះមេដឹកនាំដែលបានចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន SinoVac រួចរាល់ដើម្បីបង្កើនទំនុកចិត្តក្នុងចំណោមពលរដ្ឋខ្លួនទី1ប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូឥណ្ឌូនេស៊ីបានអនុម័តឲ្យប្រើប្រាស់បន្ទាន់វ៉ាក់សាំងការពារ COVID-19 របស់ក្រុមហ៊ុនចិន SinoVac តាំងពីថ្ងៃទី11ខែមករាបើតាមលទ្ធផលពិសោធន៍ដំណាក់កាលចុងក្រោយឥណ្ឌូនេស៊ីរកឃើញថាវ៉ាក់សាំង SinoVac មានប្រសិទ្ធភាព 65% ប្រឆាំង COVID-19 ពីថ្ងៃក្រោយការអនុម័តឲ្យប្រើប្រាស់ប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូវ័យ59ឆ្នាំបានចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន SinoVac នៅទីសាធារណៈដើម្បីជំរុញឲ្យពលរដ្ឋទៅចាក់វ៉ាក់សាំងនេះក្រៅពីលោកប្រធានាធិបតីមេយោធាប្រទេសមេប៉ូលីសជាតិនិងរដ្ឋមន្ត្រីសុខាភិបាលឥណ្ឌូនេស៊ីក៏ស្ថិតនៅក្នុងចំណោមអ្នកដែលចាក់វ៉ាក់សាំងនេះដែរទី2ប្រធានាធិបតីទួគីលោកតាយីបអូដូហ្គានប្រទេសទួគីបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ទ្រង់ទ្រាយធំកាលពីថ្ងៃទី14ខែមករាក្រោយពីអាជ្ញាធរសុខាភិបាលបានអនុម័តឲ្យប្រើប្រាស់បន្ទាន់នៅវ៉ាក់សាំងចិន SinoVac នេះរួចរាល់ប្រធានាធិបតីទួគីលោកអូដូហ្គានវ័យ67ឆ្នាំជាមនុស្សទី1ដែលចាក់វ៉ាក់សាំង SinoVac ក្នុងប្រទេសលោកបុគ្គលិកសុខាភិបាលជាង60ម៉ឺននាក់ក្នុងប្រទេសទួគីបានចាក់វ៉ាក់សាំងដូសទី1ដែលអភិវឌ្ឍដោយក្រុមហ៊ុនចិន SinoVac នេះអំឡុង2ថ្ងៃនៃការបើកកម្មវិធីចាក់វ៉ាក់សាំងរបស់ខ្លួនទិន្នន័យពីការពិសោធន៍ដំណាក់កាលចុងក្រោយក្នុងប្រទេសទួគីបានបង្ហាញថាវ៉ាក់សាំងនេះមានប្រសិទ្ធភាពរហូតដល់ 91% ប្រឆាំង COVID-19 ទី3ប្រធានាធិបតីស៊ីលីលោកសេបាស្ទីនភីណេរ៉ាប្រទេសស៊ីលីស្ថិតនៅក្នុងប្រទេសមួយចំនួនក្នុងតំបន់អាមេរិកខាងត្បូងដែលបានអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងចិន SinoVac ក្នុងយុទ្ធនាការចាក់វ៉ាក់សាំងខ្លួនតាំងពីខែមករាមករដ្ឋាភិបាលស៊ីលីដាក់គោលដៅចាក់វ៉ាក់សាំងឲ្យពលរដ្ឋ15លាននាក់ក្នុង6ខែដើមឆ្នាំនេះនៅថ្ងៃទី12ខែកុម្ភៈលោកប្រធានាធិបតីស៊ីលីសេបាស្ទីនភីណេរ៉ាដែលបច្ចុប្បន្នមានអាយុ71ឆ្នាំបានចាក់វ៉ាក់សាំងប្រឆាំង COVID-19 ដែលអភិវឌ្ឍដោយក្រុមហ៊ុនចិន SinoVac ប្រធានាធិបតីស្ថិតនៅក្នុងចំណោមក្រុមមនុស្សមានហានិភ័យខ្ពស់ជាង 1.5 សែននាក់ក្នុងប្រទេសលោកដែលទទួលវ៉ាក់សាំងចិននេះទី4មេដឹកនាំក្រុងហុងកុងអ្នកស្រីខារីឡាំរដ្ឋបាលស្វាយ័តហុងកុងបានចាប់ផ្ដើមចាក់វ៉ាក់សាំងដំបូងរបស់ខ្លួនកាលពីពាក់កណ្ដាលខែកុម្ភៈដោយប្រើប្រាស់វ៉ាក់សាំងអភិវឌ្ឍដោយក្រុមហ៊ុនចិន SinoVac រដ្ឋាភិបាលហុងកុងដាក់គោលដៅចាក់វ៉ាក់សាំងនេះជូនពលរដ្ឋខ្លួនទាំង 7.5 សែននាក់ដោយឥតគិតថ្លៃអ្នកស្រីខារីឡាំវ័យ63ឆ្នាំអមជាមួយនឹងថ្នាក់ដឹកនាំផ្សេងទៀតក្នុងទីក្រុងហុងកុងបានចាក់វ៉ាក់សាំងដូសទី1របស់ពួកគេកាលពីថ្ងៃទី22ខែកុម្ភៈហើយមកទល់នៅពេលនេះពលរដ្ឋហុងកុងជាង35ម៉ឺននាក់បានចាក់វ៉ាក់សាំង COVID-19 រួចរាល់នេះបើតាមការអាងរបស់អ្នកស្រីខារីឡាំទី5ប្រធានាធិបតីស៊ីមបាវេលោកអេមីសានមិចហ្កាវ៉ាប្រធានាធិបតីមេហ្កាវ៉ាបានចាក់វ៉ាក់សាំងប្រឆាំង COVID-19 ដូសដំបូងរបស់ក្រុមហ៊ុនចិន SinoVac កាលពីថ្ងៃទី24ខែមីនាក្នុងឱកាសនេះលោកប្រធានាធិបតីក៏បានដាក់ដំណើរការយុទ្ធនាការចាក់វ៉ាក់សាំងដំណាក់កាលទី2របស់ប្រទេសលោកដំណាក់កាលទី1នៃការចាក់វ៉ាក់សាំងនៅប្រទេសអាហ្វ្រិកស៊ីមបាវេបានធ្វើឡើងកាលពីថ្ងៃទី18ខែកុម្ភៈដោយផ្តោតលើបុគ្គលិកសុខាភិបាលជួរមុខអ្នកកាសែតនិងមន្ត្រីរដ្ឋាភិបាលព្រមទាំងក្រុមមានហានិភ័យខ្ពស់ដូចជាអ្នកចាស់ជរានិងមានជំងឺប្រចាំកាយស្រាប់